ប្រិមត្តទូរទស្សនិកជនលើកឡើងពីព័ត៌មានមួយដោយខាងអង្គការសហប្រជាជាតិគឺបានអនុញ្ញាតឲ្យកម្ពុជាដាក់តាំងនៅរូបចម្លាក់ប្រាសាទអង្គរវត្តដែលជាប្រាសាទបុរាណរបស់ខ្មែរយើងនៅទីស្នាក់ការអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកដែលការប្រគល់ជូនទៅដាក់តាំងនៅទីស្នាក់ការអចិន្ត្រៃយ៍របស់អង្គការសហប្រជាជាតិនេះគឺធ្វើឡើងតាមរយៈក្រសួងវប្បធម៌និងវិចិត្រសិល្បៈចុះហត្ថលេខាប្រគល់ជូនក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិនារុស្ស៊ីថ្ងៃទី22ធ្នូឆ្នាំ2019នេះសម្រាប់យកទៅដាក់តាំងនៅទីស្នាក់ការអង្គការសហប្រជាជាតិថ្លែងនៅក្នុងជំនួបចុះហត្ថលេខាខាងលើនេះឯកឧត្តមហាប់ទូចតំណាងក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានឲ្យដឹងថាថ្ងៃនេះក្រសួងវប្បធម៌និងក្រសួងការបរទេសបានជួបគ្នាដើម្បីប្រគល់ទទួលនៅរូបចម្លាក់ប្រាសាទអង្គរវត្តដើម្បីឈានដល់ការសម្រេចជាលទ្ធផលបញ្ចប់ចុងក្រោយក្រុមអ្នកបច្ចេកទេសត្រូវរៀបចំនៅដំណើរការប្រព្រឹត្តកម្មរហូតដល់10ដំណាក់កាលនិងប្រើប្រាស់ពេលវេលាយ៉ាងតិច3ខែសូមទៅស្ដាប់នៅការលើកឡើងរបស់ឯកឧត្តមហាក់ទូចបន្ថែមទៀតជុំវិញរឿងនេះរូបចម្លាក់ប្រាសាទអង្គរវត្តនេះគឺក្រសួងវប្បធម៌និងសិល្បៈបានរៀបចំក្រុមជាងជំនាញខ្ពង់ខ្ពស់ដែលមានជំនាញខ្ពង់ខ្ពស់ដើម្បីរៀបចំធ្វើឲ្យបានស្អាតតាមសំណើរបស់ក្រសួងការបរទេសដែលយើងនឹងយករូបប្រាសាទអង្គរវត្តនេះដើម្បីយកទៅដាក់តាំងនៅទីស្នាក់ការអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កហើយនេះឯងជាមោទនភាពជាតិយើងធំធេងណាស់ដែលយើងមានឱកាសបានដាក់នៅបេតិកភណ្ឌពិភពលោករបស់កម្ពុជានេះនៅអង្គការសហប្រជាជាតិដែលជាកន្លែងមួយខ្ពង់ខ្ពស់ហើយនឹងមានប្រទេសជាច្រើនចេញចូលទៅនឹងចឹងហើយយើងសង្ឃឹមថាការដាក់ប្រាសាទអង្គរវត្តនេះនៅអង្គការសហប្រជាជាតិនេះវាជាការមួយដើម្បីឲ្យគេស្គាល់អំពីកម្ពុជាយើងហើយជាការផ្សព្វផ្សាយអំពីកម្ពុជាពិសេសនឹងគឺប្រាសាទអង្គរវត្តដែលជាបេតិកភណ្ឌពិភពលោករបស់កម្ពុជាផងហើយសង្ឃឹមថាការតាមរយៈការផ្សព្វផ្សាយនៅទីតាំងដ៏ខ្ពង់ខ្ពស់នេះគឺយើងនឹងទាក់ទាញការទទួលស្គាល់និងការមកទស្សនាពីភ្ញៀវផ្សេងៗកាន់តែកើនឡើងថែមទៀតជាជាមួយគ្នានោះដែរឯកឧត្តមតុយរីតំណាងក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានលើកឡើងផងដែរថារូបចម្លាក់ប្រាសាទអង្គរវត្តត្រូវយកទៅដាក់តាំងនៅអង្គការសហប្រជាជាតិដោយហេតុថានៅទីស្នាក់ការអង្គការសហប្រជាជាតិក្នុងចំណោមប្រទេសជាសមាជិកក្នុងតំបន់អាស៊ានគឺនៅតែប្រទេសកម្ពុជាយើងទេដែលមិនបានយកវត្ថុតំណាងឲ្យទៅប្រទេសយកបានន័យថាតំណាងឲ្យប្រទេសយកទៅដាក់តាំងនៅទីនោះពីព្រោះថានៅទីនោះគឺមានទូសម្រាប់ដាក់តាំងសម្រាប់តំណាងវប្បធម៌របស់ជាតិនីមួយៗដូច្នេះតំណាងអចិន្ត្រៃយ៍ប្រចាំអង្គការសហប្រជាជាតិក៏បានស្នើសុំឲ្យខាងអង្គការសហប្រជាជាតិក៏អនុញ្ញាតឲ្យកម្ពុជាយកនៅរូបចម្លាក់ប្រាសាទអង្គរវត្តនេះទៅដាក់តាំងបង្ហាញនៅទីនោះសូមស្ដាប់ឯកឧត្តមតុយរីលើកឡើងបន្ថែមទៀតដូចតទៅរូបចម្លាក់ប្រាសាទអង្គរវត្តយកទៅដាក់តាំងនៅតាមជិតក្បែរផ្លូវដើរនៃដែលយើងដើរទៅប្រជុំសាលមហាសន្និបាតអង្គការសហជាតិជាទីកន្លែងដែលធំសាលប្រជុំធំជាងគេបាទបើយើងប្រៀបជាមួយប្រទេសផ្សេងផ្សេងអាស៊ានគឺគេដាក់តាំងរូបរបស់គេនៅជាន់ទីជាន់លើយើងហើយអត់សូវមានមនុស្សទៅមើលទេបើកន្លែងផ្លូវនេះគឺផ្លូវមនុស្សទូទៅដែល193ប្រទេសមកចូលរួមប្រជុំហ្នឹងមកដើរកាត់តាមហ្នឹងរហូតព្រោះសាលមហាសន្និបាតវាធំបាទអញ្ចឹងជាមុខមាត់កិត្តិយសប្រទេសរបស់យើងដែលត្រូវបានគេក
ក៏នៅកលិចឃើញកូនគេនឹងស្គាល់ច្បាស់ថាកម្ពុជាចុងការដាក់តាំងគឺត្រឹមត្រូវនិងទាក់ទាញឲ្យភ្ញៀវចាប់អារម្មណ៍មកមើលប្រាសាទអង្គរវត្តយើងបានកាន់តែច្រើនថែមទៀតបាទក្នុងនាមក្រសួងការបរទេសសូមថ្លែងអំណរគុណដល់ក្រសួងវប្បធម៌និងវិចិត្រសិល្បៈផងដែរជាពិសេសគឺលោកជំទាវរដ្ឋមន្ត្រីភឿងសកលណាបានឆ្លើយតបតាមសំណើរបស់ក្រសួងការបរទេសគឺបានចូលរួមចំណែកផ្ដល់នៅរូបចម្លាក់ប្រាសាទអង្គរវត្តជាស្ពាន់ដ៏ស្រស់ស្អាតដោយដែរទស្សនិកជនបានឃើញនៅក្នុងរូបភាពនេះអញ្ចឹងសម្រាប់ដាក់តាំងនៅអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កសហរដ្ឋអាមេរិកផងដែរ